បាទទូនីជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូប្រុសញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងសហព័ន្ធកីឡារាំកម្ពុជាត្រៀមបញ្ជូនអត្តពលិក9រូបដើម្បីទៅចូលរួមក្នុងការប្រកួតពានរង្វាន់ជើងឯកអាស៊ីឆ្នាំ2018ដែលមានប្រទេសហុងកុងធ្វើជាម្ចាស់ផ្ទះសហព័ន្ធកីឡារាំកម្ពុជានឹងបញ្ជូនអត្តពលិកជម្រើសជាតិរបស់ខ្លួនចំនួន9រូបទៅចូលរួមប្រកួតកីឡារាំជ្រើសរើសជើងឯកអាស៊ីឆ្នាំ2018នៅទីក្រុងហុងកុងសាធារណរដ្ឋប្រជាមានិតចិនដែលក្រុមចេញដំណើរនាវេលាម៉ោង2រសៀលថ្ងៃទី13ខែកញ្ញាស្អែកនេះនេះបាទតាមការឲ្យដឹងពីលោកស្រីហងស៊ីម៉ុនអគ្គលេខាធិការសហព័ន្ធកីឡារាំកម្ពុជាអគ្គលេខាធិការដដាលបានបន្តថាការប្រកួតជើងឯកអាស៊ីនេះគ្រោងធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2018នៅទីក្រុងហុងកុងហើយនេះគឺជាលើកទី1ហើយដែលកម្ពុជាបានបញ្ជូនអត្តពលិករបស់ខ្លួនទៅចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍កម្រិតអាស៊ីមួយនេះដែលមានឈ្មោះថា Asian Single Dan Sport Championship 2018លោកស្រីបានបន្តថាបេសកកម្មនេះអត្តពលិកកម្ពុជានឹងត្រូវប្រកួតលើពីរវិញ្ញាសាគឺវិញ្ញាសាឯកតជននិងវិញ្ញាសាចម្រុះជាក្រុមរីឯសមាជិករបស់អត្តពលិកកម្ពុជារួមមានកីឡាករច័ន្ទវិស្ទ័រម៉ៅដាវីនសេងសុគីមនិងកីឡាករផុនស៊ីវត្រារីឯកីឡាករនេះគឺកញ្ញាព្រៀបដាលីណាសានរ៉ូសាជីអ៊ីងលីងហ៊ានរះសីនិងកីឡាករនីម៉ៅដានីតាគ្រាដែលគូប្រជែងនៅមិនទាន់កំណត់ប្រទេសចូលរួមនោះទេយ៉ាងណាមិញការចូលរួមលើកនេះសហព័ន្ធមិនផ្ដោតលើលទ្ធផលឈ្នះចាញ់ពេកទេព្រោះជាលើកដំបូងសម្រាប់វិស័យកីឡាដ៏ក្មេងខ្ចីរបស់កម្ពុជាដូច្នេះសហព័ន្ធផ្ដោតលើការដកស្រង់បទពិសោធន៍និងបច្ចេកទេសច្រើនជាងដើម្បីជំរុញកីឡាករកីឡាករនីវ័យក្មេងកម្ពុជាឲ្យកាន់តែមានសមត្ថភាពសម្រាប់ត្រៀមចូលរួមនៅក្នុងព្រឹត្តិការណ៍អន្តរជាតិនានាពិសេសគឺការត្រៀមចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី30នៅហ្វីលីពីននាឆ្នាំ2019ខាងមុខតែម្ដងបកកសុំបញ្ជាក់ជូនផងដែរថានេះគឺជាលើកទី1ហើយដែលសហព័ន្ធក៏ដូចជាអត្តពលិកនៃកីឡារាំបានចេញទៅប្រកួតនៅក្នុងព្រឹត្តិការណ៍ដណ្ដើមជើងឯកកម្រិតអាស៊ីមួយនេះតាមកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Serpum Technology